នេះគឺជារបៀបលាយចំណីឲ្យមន់ស្រែយើងស៊ីធម្មតាដែលយើងលាយដើម្បីឲ្យបានរុំស្អាតហើយនឹងសាច់វាឆ្ងាញ់អញ្ចឹងយើងលាយគឺយើងចំណីក្រុមហ៊ុននេះគឺយើងដាក់40%ចឹងចំណីក្រុមហ៊ុន 40% ចំណីចុងកនេះយើងដាក់ហើយ 15% ហើយពោតនេះ 15% ហើយនឹងស្រូវគឺយើងដាក់ 30% អញ្ចឹងយើងនេះគឺយើង 100% ដែលអានេះគឺ40អានេះ15អានេះ15ហើយនឹងអានេះ30%អញ្ចឹងទាំងអស់ហ្នឹងយើងលាយដើម្បីឲ្យមន់យើងស៊ីហើយឥឡូវយើងទៅមើលមន់យើងដែលយើងបានដាក់លាយចំណីហ្នឹងឲ្យស៊ីយើងមើលថាតើវារោមវាស្អាតប៉ុណ្ណាហើយវាមានសុខភាពល្អប៉ុណ្ណាចុះយើងមើលនេះមើលរោមដោះចិត្តស្អាតតែម្ដងរោមហើយសុខភាពវាល្អព្រោះតែវាអត់ធំលឿនប៉ុន្តែវាធំតាមដំណសំសឹមសំសឹមដែលយើងលាយធ្វើមិនឲ្យសាច់វាឆ្ងាញ់ហើយមានគុណភាពអញ្ចឹងមន់ទាំងអស់នេះគឺប្រភេទមន់ឆ្អឹងខ្មៅលាយជាមួយនឹងមន់ស្រែយើងមួយចំនួនដែលលាយជាមួយគ្នាអញ្ចឹងនេះបាឆ្អឹងខ្មៅហើយប្រហែលនេះសិតតែឆ្អឹងខ្មៅហើយក៏មានមន់ដែលយើងកាត់មួយម៉ាឡេដែរបាទសូមអរគុណនេះប៉ុណ្ណឹង